ญาติดังนี้คือជាផ្លូវលេខ 53 ពីប្រម៉ោយទៅទីរួមខេត្តពោធិ៍សាត់បាទមកដល់ត្នេះគឺភូមិដូននេះបាទភូមិដូននេះឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់បាទអាត្មានេះគឺម៉ោង 2 រសៀល បងប្អូនដែលធ្លាប់ធ្វើដំណើរតាមផ្លូវនេះហើយខានមកយូរប្រកាសជាអាចនឹងនឹករលឹកឥឡូវអាចចូលទស្សនាវីដេអូនេះទៅថតពីផ្លូវបាទអាត្នេះគឺភូមិដូននេះបាទខាងស្ដាំដៃនេះគឺសាលាបឋមសិក្សាដូននេះ
say it. Hamlet. ตรำแต่สลาตูลครูหายองค์ปอนบ่าได้สลาตูลครูให้มาเมียนตระแหน่ตูลครูบันติ๊กตรงนั้นตัดเจ็ดสัก